បាទស្វាគមន៍មកកាន់ការទស្សនាវីដេអូ highlight នៅសប្តាហ៍ទី4នៅក្របខ័ណ្ឌ Cambodia Premier League ការប្រកួតរវាងក្រុម Naga World ជាមួយនឹង ISI ដង្កោសែនជ័យដែលធ្វើឡើងនៅទឹកដីរបស់ ISI ដង្កោសែនជ័យបាទនេះគឺជាសប្តាហ៍ទី4ហើយមុនការប្រកួតក៏មានបង្ហាញអាវលេខ29របស់កីឡាករដានីនដែលគាត់ទទួលបានការជោគជ័យក្នុងការវះកាត់ ACL បាទការប្រកួតចាប់ដើមមកកែបាល់ចេញពីប្រធានក្រុមមកគួយសង្គមភ័ក្របាទយើងទៅរងចាំមើលឱកាសបាទរបស់ក្រុមទាំងពីរក្នុងការរករបាល់បាទនេះឱកាសទី1ដៅនីមមកទាត់មកជើងស្ដាំខាងលើហើយក៏នេះក៏ជាឱកាសទី2បាទកីឡាករបាទរបស់ខ្សែប្រយុទ្ធរបស់ ISI ឱកាសបន្ទាប់ទៀតរបស់ Naga World បាទហើយឱកាសក្នុងការ free kick ប៉ុន្តែមិនបានល្អពី Mazio បាទហើយ Mazio ជាថ្មីម្ដងទៀតបាទទាត់មួយទំហឹងបាទឱកាសចុងក្រោយនេះបាទនៅចុងវគ្គហើយបាទគឺ Christian រកបានមួយគ្រាប់បន្ទាប់មកយើងចូលដល់វគ្គទី2បាទវគ្គទី2នេះក៏មានឱកាសជាច្រើនដែរសម្រាប់ការរករបាល់របស់ក្រុមទាំងពីរបាទនេះឱកាសទី1កាត់ចូលទៅបាទលេខប្រកាសសង្គ្រោះបានប៉ុន្តែឱកាសទី2ស្តៀងគ្នាកាត់ចូលទៅខាងក្នុងម្ដងទៀតបាទដូចសុភាបាទកីឡាកររបស់ ISI ដល់កោសសន្តិរករបាល់បានកាលនេះស្រីតៃម៉ូបាទព្យាយាមអស់កាត់ខ្សែការពារប៉ុន្តែទៅមិនរួចបាទហើយឱកាសរបស់ Mazo មកជើងឆ្វេងនេះបាទប៉ះជាមួយនឹងខ្សែការពារបាទហើយក៏ឱកាសក្នុងការក្រោះបាល់ចូលទៅខាងក្នុងមកក្បាលនេះបាទគឺមិនចំបាល់ទេបាទជាសុកម៉េងលើកចូលទៅខាងក្នុងហើយក៏ចាប់បានពីគង់ច័ន្ទវុធីបាទហើយកន្លែងនេះមកជើងបាទពីខ្សែបំរើបាទប៉ុន្តែសង្គ្រោះបានពីអ្នកចាំទីមកជើងកន្លែងនេះក៏មកជើងឆ្វេងដែរបាទប៉ុន្តែរីផ្លិចបាទកន្លែងនេះ Rasfly បាទកន្លែងក៏ Indonesia បាទតែតភ្ងើយឡើងទៅខាងលើ Mazo ព្យាយាមទាញកន្លែងនេះបានបាល់ free kick បាទលោកកញ្ញាកណ្ដាប្រកបាល់ free kick ហើយក៏បច្ចុប្បន្នមកលើកទៅអត់ទេទាត់យកតែម្ដងប៉ុន្តែមិនផុតពីគង់ច័ន្ទវុធីកាត់ចូលទៅខាងក្នុងមួយក្បាលទៀតពីលេខមករាវុធីចាប់បានអសារជាថ្មីហើយកន្លែងនេះបាទគឺកាត់ចូលទៅស៊ូយទីចាប់ជាប់បាទហើយក៏ឱកាសមួយទៀតបាទអូសជ្រែកទៅបាទហើយក៏លេខមករាជាមួយនឹងឈុំមនោសហការគ្នាទៅតាមបាល់នេះបានហើយក៏ផ្ដាច់ចេញពីសុកម៉េងកន្លែងនេះម៉ាសអូម្ដងទៀតបាទមកជើងស្ដាំតែរៀងរាំងបានពីខ្សែការពារសញ្ជាតិកូរ៉េបាទកន្លែងនេះគឺជាឱកាសចុង